បាទសូមគោរពទទួលបងប្អូនអ្នកគ្នាជួបជាមួយច្បាប់បនសិលាម្ដងទៀតនៅក្នុងពេកអ្នកទំលុះក្តីសុបិនដោយថ្ងៃនេះនឹងធ្វើការចែករំលែកបន្តនៅពាក្យព្រានបដៅអាវាទរបស់ព្រះសម្មាសម្ពុទ្ធអំពីមង្គលផងដែរហើយកាលពីឃ្លីបវីដេអូមុនហ្នឹងក៏បានចែករំលែករួចមកហើយអំពីមង្គលទី5ហើយនៅក្នុងឃ្លីបវីដេអូនេះនឹងចែករំលែកនៅមង្គលទី6ដែលព្រះអង្គត្រាស់សម្ដែងនោះគឺមានឈ្មោះថាការតម្កល់ខ្លួនឲ្យល្អប្រពៃហ្នឹងគឺជាមង្គលដល់ដំនៅក្នុងមង្គលទី6នេះព្រះអង្គចង់បង្រៀនយើងគ្រប់គ្នានេះឲ្យចេះរក្សាខ្លួនឲ្យល្អគឺសំដៅដល់ការដែលយើងចេះធ្វើនៅរឿងរ៉ាវដែលជាកុសលរឿងរ៉ាវដែលល្អល្អទាំងកាយទាំងវាចាទាំងចិត្តរបស់យើងនេះចំណុចទី1ចំណុចទី2គឺបើសិនជាយើងដែលធ្វើខុសបើយើងធ្លាប់ធ្វើរឿងដែលមិនល្អពីមុនមកហ្នឹងព្រះអង្គចង់ប្រាប់យើងថាឲ្យយើងនឹងចេះកែប្រែខ្លួនឲ្យយើងចេះផ្លាស់ប្ដូរខ្លួនរឿងដែលយើងធ្វើអាក្រក់ពីមុនហ្នឹងឲ្យយើងចេះលះបង់វាមកចាប់ដើមធ្វើរឿងដែលល្អរឿងដែលត្រឹមត្រូវរឿងដែលមានប្រយោជន៍នាពេលបច្ចុប្បន្នតែម្ដងគឺកុំឲ្យយើងមានអារម្មណ៍មួយថាហួសពេលព្រោះបកគោដែលហួសពេលគឺបកគោដែលស្លាប់ថ្ងៃនេះយើងមិនទាន់ស្លាប់យើងនៅមានជីវិតនៅឡើយអញ្ចឹងឲ្យយើងចេះកែប្រែខ្លួនឯងឲ្យយើងចេះផ្លាស់ប្ដូរយ៉ាងម៉េចខ្លះពីមុនដែលយើងអត់ចេះមានការរក្សាសិលឲ្យយើងចេះរក្សាសិលដែលយើងធ្លាប់ទៅបៀតបៀនជីវិតគេយើងធ្លាប់ទៅលួចរបស់គេយើងធ្លាប់ប្រព្រឹត្តខុសក្នុងការយើងធ្លាប់និយាយកុហកយើងធ្លាប់ផឹកនឹងគ្រឿងស្រវឹងផ្សេងផ្សេងហ្នឹងថ្ងៃនេះឲ្យយើងឈប់ឲ្យយើងចេះផ្លាស់ប្ដូរឲ្យយើងមកធ្វើជាមនុស្សដែលមានការរក្សាខ្លួនឲ្យល្អវិញយើងជឿថាធ្វើបុណ្យមិនបានបុណ្យធ្វើបាបមិនបានបាបហ្នឹងឲ្យយើងចេះផ្លាស់ប្ដូរការជឿដែលខុសអញ្ចឹងឲ្យយើងមកជឿដែលរឿងត្រឹមត្រូវវិញឲ្យជឿរឿងដែលថាបើយើងធ្វើល្អយើងនឹងបានល្អបើយើងធ្វើអាក្រក់យើងនឹងបានផលអាក្រក់តែម្ដងបើយើងជាអ្នកដែលមិនមែនសទ្ធាយើងអត់ចេះធ្វើបុណ្យចេះធ្វើទានយើងអត់ចេះចែករំលែកទេឲ្យយើងចេះចាប់ផ្ដើមពីថ្ងៃនេះទៅតែម្ដងព្រះអង្គបង្រៀនឲ្យយើងនឹងចេះចាប់ផ្ដើមធ្វើបុណ្យចេះធ្វើទានជាមួយពុកម្ដាយយើងក្រពុកម្ដាយយើងចេះធ្វើបុណ្យចេះចែករំលែកដល់អ្នកដែលខ្វះខ្សោយធ្វើបន់ជាមួយនឹងភិក្ខុសាមផ្សេងផ្សេងនៅវត្តផ្សេងផ្សេងហ្នឹងឲ្យយើងចេះចាប់ដើមធ្វើរឿងរ៉ាវដែលត្រឹមត្រូវរឿងរ៉ាវដែលជាកុសលរឿងរ៉ាវដែលមានប្រយោជន៍តែម្ដងហើយបើសិនជាថ្ងៃនេះយើងជាមនុស្សដែលខ្ជិលច្រអូសយើងមិនមានការតស៊ូមិនមានការព្យាយាមទេឲ្យយើងចាប់ដើមមកមើលខ្លួនឯងឡើងវិញឲ្យយើងប្រឹងប្រែងឲ្យយើងអត់ធ្មត់ឲ្យយើងខន្តីក្នុងការធ្វើកិច្ចការងារក្នុងការប្រកបការជីវកម្មការរស់ស៊ីក្នុងការសិក្សារៀនសូត្ររឿងដែលមានប្រយោជន៍ទាំងខ្លួនឯងផងទាំងអតីតផងហ្នឹងឲ្យយើងចាប់ដើមធ្វើពីពេលនេះទៅតែម្ដងកុំឲ្យមានអារម្មណ៍មួយថាយើងស្ដាយក្រោយយើងហួសពេលយើងខាត់ពេលយើងអីគឺកុំឲ្យមានចាប់ដើមសារជាថ្មីចាប់ដើមធ្វើរឿងរ៉ាវថ្មីថ្មីពីពេលនេះទៅតែម្ដងព្រះអង្គត្រាស់សម្ដែងថាការដែលយើងតម្កល់ខ្លួនឲ្យល្អប្រពៃនេះបានតតែយើងមានការយល់ដឹងសិនហើយការយល់ដឹងនេះគឺកើតចេញពីណាកើតចេញពីការដែលយើងសិក្សារៀនសូត្រការដែលយើងស្ដាប់នៅព្រះធម៌ការចែករំលែកពីអ្នកដែលមានចំណេះចេះដឹងផ្សេងផ្សេងហ្នឹងឲ្យយើងប្រតិបត្តិឲ្យយើងចាប់ដើមធ្វើហើយមកពិចារណាហើយយើងចាប់ដើមធ្វើវាជ្រឿយៗតែម្ដងការតម្កល់ខ្លួនដោយប្រពៃឬក៏ការរក្សាខ្លួនឲ្យល្អនេះគឺព្រះអង្គបង្រៀនយើងហ្នឹងឲ្យយើងចាប់ដើមធ្វើនៅពេលដែលយើងវ័យក្មេងក៏បានឬបើសិនបើវ័យក្មេងយើងរវល់ការសិក្សារៀនសូត្រមិនបានជាធ្វើទេយើងអាចតែធ្វើនៅវ័យកណ្ដាលក៏បានហើយបើសិនជាវ័យកណ្ដាលយើងរវល់កិច្ចការងាររកស៊ីផ្សេងៗទៀតដាច់ខាតវ័យចាស់នេះគឺត្រូវតែធ្វើតែម្ដងព្រោះយើងមិនអាចត្រឡប់ទៅកើតជាកូនក្មេងវិញបានទេហើយសេចក្តីស្លាប់របស់យើងហ្នឹងក៏ជិតខិតមកដល់ហើយបើយើងប្រហែសយើងប្រមាថយើងមិនបានធ្វើជារឿងកសលទៀតនោះនៅពេលដែលយើងស្លាប់ទៅហ្នឹងយើងនឹងមិនបានកើតនៅក្នុងកំណើតដែលជាសុគតិភពទេអញ្ចឹងឲ្យយើងចាប់ដើមធ្វើតែល្អបំផុតដែលព្រះអង្គពោលសរសើរថាល្អនោះគឺយើងធ្វើទាំងវ័យក្មេងក៏ធ្វើវ័យកណ្ដាលក៏ធ្វើហើយវ័យចាស់ក៏យើងធ្វើទៀតអានេះទើបជាការតម្កល់ខ្លួនការរក្សាខ្លួនឲ្យល្អប្រពៃផងដែរការដែលយើងចេះធ្វើបុណ្យចេះធ្វើទានចេះរក្សាសិលមានសទ្ធាការយល់ត្រូវទាំងអស់នេះគឺតតែយើងបាននៅខ្សែគប់នៅបុគ្គលដែលជាសប្បុរសបុគ្គលដែលជាបណ្ឌិតព្រោះ
ពូជាធម្មតាយើងមិនអាចនៅសុកសុកយើងក៏ទៅតាំងចិត្តក្នុងការធ្វើបន់ចេះធ្វើទៀននឹងបានទេតោះតែយើងទៅរាប់អានអ្នកដែលមានចំណេះចេះដឹងអ្នកដែលមានការយល់ដឹងក្នុងផ្លូវល្អក្នុងផ្លូវដែលជាកុសលទៅគាត់អាចនាំយើងទៅធ្វើរឿងរ៉ាវដែលជាកុសលបានអញ្ចឹងរឿងទី1ដែលសំខាន់ដែលយើងគួរពួកគ្នាក៏បីតែសាប់គប់នៅជនជាសប្បុរសអ្នកដែលមានចំណេះចេះដឹងនៅក្នុងរឿងដែលជាអំពើល្អរឿងដែលមានប្រយោជន៍ក្នុងការរស់នៅនិងការប្រព្រឹត្តនៅបប្រតិបត្តិនៅរឿងរ៉ាវដែលជាកុសលផងដែរការដែលយើងចេះតម្កល់ខ្លួនឲ្យល្អចេះរក្សាខ្លួនឲ្យល្អបែបនោះហើយនឹងកើតជាមង្គលកើតជាសេចក្តីសុខជាសេចក្តីចម្រើនសម្រាប់យើងនាពេលបច្ចុប្បន្ននេះផងនិងទៅថ្ងៃអនាគតផងដែរជាមង្គលដ៏ល្អប្រសើរសម្រាប់យើងគ្រប់គ្រប់គ្នាផងដែរអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅคลิปវីដេអូក្រោយគឺនឹងចែករំលែកជាបន្តនៅមង្គលទី7ដែលព្រះអង្គត្រាស់សម្ដែងផងដែរក៏កំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាជួបជាមួយជាបាត់បុនសិលាម្ដងទៀតនៅក្នុងคลิปវីដេអូក្រោយផងដែរអរគុណជម្រាបលា